សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីស្វាគមន៍មកកាន់សប្តាហ៍មួយទៀតនៃវីដេអូនៅក្នុងការសន្សំលុយការចាត់ចែងលុយជាមួយនឹងខ្ញុំទាំងអស់គ្នាវីដេអូថ្ងៃនេះដែរនឹងនាំអ្នកទាំងអស់គ្នាមកជាមួយនាងខ្ញុំទម្លាប់ល្អដែលអ្នកទាំងអស់គ្នាគួរតែមាននៅក្នុងការចាត់ចែងហិរញ្ញវត្ថុដើម្បីឲ្យមានប្រសិទ្ធភាពខ្ពស់ចា៎ទម្លាប់ល្អដែលធ្វើឲ្យការចាត់ចែងរបស់អ្នកទាំងអស់គ្នានឹងមានប្រសិទ្ធភាពខ្ពស់បែបណានៅក្នុងវីដេអូនេះនឹងបង្ហាញអ្នកទាំងអស់គ្នាជាមួយនឹងខ្ញុំល្អពួកយើងគឺសុទ្ធតែជ្រើសរើសអាចរៀនបានទម្លាប់ហ្នឹងគឺបែបម៉េចដូចជាអ្នកទាំងអស់គ្នាពេលខកឡើងមករងទៅទឹកដុសថ្មិញចាដុសថ្មិញងូតទឹកអញ្ចឹងយើងទម្លាប់ធ្វើរាល់ថ្ងៃតែម្ដងដូចគ្នាផងដែរទម្លាប់នៅក្នុងការចាត់ចែងលុយពេលដែលយើងចាប់ផ្ដើមរៀនបែបនេះទម្លាប់បែបនេះគឺវានឹងធ្វើទៅជាទម្លាប់ប្រចាំថ្ងៃទម្លាប់ប្រចាំខែរបស់យើងចាថ្ងៃនេះដែរនឹងចែករំលែកអ្នកទាំងអស់គ្នាមាន5ចំណុចវិធីទម្លាប់ល្អដែលធ្វើឲ្យការចាត់ចែងរបស់យើងនឹងកាន់តែមានប្រសិទ្ធភាពខ្ពស់ជាងមុនចាទម្លាប់ទី1អ្នកទាំងអស់គ្នាគួរតែមានការបើកប្រាក់ខែឲ្យខ្លួនឯងបើកប្រាក់ខែឲ្យខ្លួនឯងនឹងយ៉ាងម៉េចគឺអ្នកទាំងអស់គ្នាត្រូវបើកឲ្យខ្លួនឯងនៅរៀងរាល់ដើមខែដើម្បីយកប្រាក់ខែនឹងយកមកចាត់ចែងចាយើងទម្លាប់ចាត់ចែងគឺដើមខែតែម្ដងពេលអ្នកទាំងអស់គ្នាទម្លាប់ចាត់ចែងដើមខែបែបនេះវាបង្កើតភាពងាយស្រួលឲ្យអ្នកទាំងអស់គ្នាមែនទែនពីព្រោះពេលអ្នកទាំងអស់គ្នាចាត់ចែងដើមខែអ្នកទាំងអស់គ្នាអាចដឹងពីឧទាហរណ៍ cycle មួយប្រាក់ខែរបស់អ្នកទាំងអស់គ្នាចាប្រាក់ខែឲ្យបន្ទាប់មកអ្នកទាំងអស់គ្នាមានចំណាយចាំបាច់ទៅលើអីគេខ្លះអ្នកទាំងអស់គ្នាមានចំណាយចាំបាច់អ្នកទាំងអស់គ្នាត្រូវដកសន្សំទុកមុនទម្លាប់ដកសន្សំទុកមុនហើយអ្នកទាំងអស់គ្នាគឺប្រកាសជាមានលុយសម្រាប់ចំណាយក្នុងប្រចាំខែរបស់អ្នកទាំងអស់គ្នាហើយ make sure ថាអ្នកទាំងអស់គ្នាគឺចាយគ្រប់គ្រាន់ដោយអ្នកទាំងអស់គ្នាគឺបែងចែកវាទៅតាមកញ្ចប់នីមួយបើយើងនិយាយមួយទៀតគឺបែងចែកវាទៅតាមគណនីដែលអ្នកទាំងអស់គ្នាបង្កើតនីមួយខ្ញុំលើកឧទាហរណ៍ពីរឲ្យអ្នកទាំងអស់គ្នាទី1តកតងទៅនឹងការចាត់ចែងលុយដោយ cash envelope ដោយការចាត់ចែងលុយក្នុងសភៅចាត់ចែងលុយដែលខ្ញុំបានលក់ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចបើកប្រាក់ខែមកខ្លួនឯង pay ឲ្យខ្លួនឯងថាខ្លួនឯងហ្នឹងមានចំណាយអ្វីខ្លះអញ្ចឹងរាប់1 2 3 4 5 6 7 8 9 10មកហើយដាក់លុយទាំងអស់ហ្នឹងដកចេញជា cash ដាក់ចូលទៅក្នុងកញ្ចប់នីមួយហើយអ្នកទាំងអស់គ្នាដកចាយវាទៅតាមការកំណត់របស់ខ្លួនឯងទី2តកតងទៅនឹងការកំណត់ដែលគាត់មានកញ្ចប់ជានៅក្នុងថាគាត់បើកកងធនាគារណាមួយអញ្ចឹងគេហៅថាគាត់មានកណន័យកង3ចាអញ្ចឹងគឺកង A សម្រាប់ 50% ចំណាយចាំបាច់កង B សម្រាប់ចំណាយបន្ទាប់បន្សំអញ្ចឹងណា25% និងកង C 25% ទៀតគឺសម្រាប់ saving អញ្ចឹងឧទាហរណ៍ថាគាត់មាន3កងអញ្ចឹងតកតងទៅនឹងចំណាយចាំបាច់គឺគាត់នឹងយកពីកង A ចាចំណាយបន្ទាប់បន្សំអីរបស់គាត់ហ្នឹងគឺគាត់នឹងយកពីកង B អញ្ចឹងរាល់ការសន្សំរបស់គាត់ហ្នឹងគឺគាត់នឹងដាក់ទៅកង C អីអញ្ចឹងទៅអាហ្នឹងតកតងទៅនឹងអ្នកដែលគាត់ចង់ manage គឺគាត់ចង់គ្រប់គ្រងហើយតកតងទៅនឹងការចាត់ចែងក្នុងកងធនាគារតែសម្រាប់ចំណុចទី1ដោយដែលខ្ញុំបានបញ្ជាក់អញ្ចឹងគឺតកតងទៅនឹងយើងដកលុយចេញមកហើយក៏ pay ឲ្យខ្លួនឯងដែរតែយើង pay ទៅក្នុងសភៅចាត់ចែងលុយហើយយើងដាក់ទៅក្នុងកញ្ចប់យើងចាយបែបហ្នឹងអញ្ចឹងតកតងនឹងពីរហ្នឹងដែលខ្ញុំចែករំលែកអ្នកទាំងអស់គ្នាហើយយើងទម្លាប់ធ្វើបែបនេះទៅការចំណាយរបស់យើងគឺមានខ្ទង់ចំណាយត្រឹមត្រូវទៀតទី2អ្នកទាំងអស់គ្នាមិនគួរមានមិត្តភ័ក្តិច្រើនពេកដែលតែងតែប្រពូលគ្នាទៅញ៉ាំប្រចាំអាទិត្យប្រចាំថ្ងៃអីអញ្ចឹងណាមិត្តភ័ក្តិដែលប្រពូលយើងច្រើនអ្នកទាំងអស់គ្នាអត់ដឹងថាការតែញ៉ាំម្ដងហ្នឹងគឺអ្នកទាំងអស់គ្នាគឺចំណាយច្រើនមែនតើហើយមួយវិញទៀតអ្នកទាំងអស់គ្នាបើជិះបានអ្នកទាំងអស់គ្នាគឺគួរតែចាកឆ្ងាយពីមិនថាមិត្តភ័ក្តិឬក៏មិនថាក្រុមការងារនិយាយអញ្ចឹងហ្មងដោយ open mind ហ្មងពីព្រោះពេលដែលអ្នកទាំងអស់គ្នាទៅអូខេ fancy restaurant តែខ្ញុំធ្លាប់ហើយចាឧទាហរណ៍ខ្ញុំក៏ធ្លាប់ថាអូខ្ញុំឃើញហាងហ្នឹងទំនើបខ្ញុំចង់ទៅចង់ឲ្យតែមិត្តភ័ក្តិ9ហ្នឹងគឺទៅហើយទាំងដែលយើងអត់មានកញ្ចប់លុយសម្រាប់ទៅអញ្ចឹងធ្វើឲ្យការចំណាយរបស់យើងវាលើសលុបពេកអញ្ចឹងបើសិនជាយើងចង់ជួបជុំមិត្តភ័ក្តិទេយើងមាន activity ជាមួយមិត្តភ័ក្តិយើងទេយើងចង់បង្កើត relationship ហ្នឹងខ្ញុំគិតថាបើជា best friend បើជា good friend គឺគាត់គួរតែយល់ពីខ្ទង់ចំណាយរបស់យើងអញ្ចឹង
tẹt tông từ nâng ca cắt bật thọ tua dương kết thành trẻ nhằm ấy nâng dương share kia ở nệm pay $ទៅទាំងដែលឧទាហរណ៍ថាប្រចាំខែយើងដាក់ឲ្យខ្លួនឯងតែ$20អញ្ចឹងបើយើងញ៉ាំតែម្ដងហ្នឹងមួយខែយើងបានតែម្ដងហ្នឹងហើយគឺយើងឈប់មានអីចាយទាំងអស់មានន័យថាឧទាហរណ៍យើងចង់ទៅញ៉ាំអីជាមួយគ្រួសារឬក៏ក្រុមការងារអីដទៃទៀតគឺយើងអត់មានទេមានន័យថាយើងបែងចែកវាអត់ balance ណាអញ្ចឹងកន្លែងហ្នឹងអ្នកនរគ្នាបើជិះបានគឺអា fancy restaurant អីទាំងអស់ហ្នឹងគឺអត់គួរតែមានហើយអ្នកដែលឧស្សាហ៍នាំអ្នកទាំងអស់គ្នាមានន័យថាឧស្សាហ៍បបួលហ្នឹងគឺគួរតែចាក់ឆ្ងាយពីគាត់ជួនកាលគឺគាត់អាចមានតែសម្រាប់យើងគឺយើងអត់មានហើយត្រូវឆ្លើយថាទេចាហ្នឹងតកតងទី2ចាក់ចេញពីអ្នកដែលឧស្សាហ៍បបួលយើងតកតងទៅមិនថាការដើរលេងមិនថាការញ៉ាំអីខាងក្រៅដែលវាលើសលុបពេកអាហ្នឹងគឺជួយសេវអ្នកទាំងអស់គ្នាគឺជាទម្លាប់ល្អដែលអ្នកទាំងអស់គ្នាទម្លាប់ល្អដែលសេវបានច្រើនមែនតើទី3រៀបចំចាត់ចែងហិរញ្ញវត្ថុផ្ទាល់ខ្លួនចាដល់ពេលដែលអ្នកទាំងអស់គ្នាគួរតែឈប់ប្រើពាក្យនេះមកកាត់ខ្លួនឯងដល់ខែហើយមិនដឹងជាចាយអីគេខ្លះទេរាល់ខែលុយអស់លីងលុយអត់ដែរសល់លុយអត់ដឹងទៅណាអ្នកទាំងអស់គ្នាគឺចាយឡើងរប៉ាត់រប៉ាចាយឡើងរញ៉េរញ៉ៃនេះគឺមានតែមូលហេតុមួយគត់គឺមូលហេតុតកតងទៅនឹងអ្នកការគ្រប់គ្រងហិរញ្ញវត្ថុច្បាស់លាស់ការគ្រប់គ្រងហិរញ្ញវត្ថុច្បាស់លាស់មានបញ្ជីចំណូលចំណាយសរសេរចេញមកនៅចំណាយរបស់អ្នកទាំងអស់គ្នានេះសុទ្ធតែជាទម្លាប់ល្អដែលធ្វើឲ្យអ្នកទាំងអស់គ្នាគឺអាចគ្រប់គ្រងពីហិរញ្ញវត្ថុផ្ទាល់ខ្លួនមានន័យថាអាចគ្រប់គ្រងពីខ្ទង់ចំណាយរបស់អ្នកទាំងអស់គ្នាបានទី4មានផែនការទុកមុនជិះជាងការចំណាយលើសឧទាហរណ៍ជាក់ស្ដែងមួយគឺឧទាហរណ៍ខែក្រោយហ្នឹងគឺត្រូវដល់ចូលឆ្នាំហើយធម្មតាបើអ្នកទាំងអស់គ្នាគឺអត់មានផែនការមុនទេដល់ពេលចូលឆ្នាំពីច្រើនខ្ញុំអញ្ចឹងមកនិយាយបទពិសោធន៍ខ្លួនឯងតាក់ទងទៅនឹងការចំណាយឲ្យតែពេលដល់បុណ្យទានអញ្ចឹងគឺដឹងតែខ្ញុំចាយវា over ចាយវាលើសរហូតដោយសារអីចេះតែភាគច្រើនអូចេះតែដល់ពេលហ្នឹងអត់មានលុយហ្មងដល់ពេលហ្នឹងអត់មានលុយមិនមែនទេលុយការចាត់ចែងប្រចាំខែរបស់យើងបើអ្នកទាំងអស់គ្នាអត់ចេះរៀបចំអត់ចេះដកអាខ្ទង់ចំណាយហ្នឹងលុយហ្មងក៏អត់សល់ដែរត្រូវចាំថាបើអ្នកទាំងអស់គ្នាមានចំណូលកាន់តែច្រើនអ្នកទាំងអស់គ្នាក៏ increase ក៏បង្កើនចំណាយរបស់អ្នកទាំងអស់គ្នាដែរអញ្ចឹងដូចគ្នាបើសិនជាយើងដឹងថាខែ4ជារៀងរាល់ឆ្នាំគឺជាខែចូលឆ្នាំយើងចង់ជូនប៉ាម៉ាក់ប៉ុណ្ណាអញ្ចឹងយើងគួរតែមានផែនការទុកមុនជាជាងការចំណាយលើសដល់ខែចំណាយលើសអញ្ចឹងវាលើសទៅវា over ឧទាហរណ៍ថាប្រាក់ខែរបស់យើងឬក៏ចំណូលរបស់យើងប្រចាំខែហ្នឹងគឺ1000រាល់ខែគឺឧទាហរណ៍500រាល់ខែអីអញ្ចឹងទៅអញ្ចឹងដល់ខែហ្នឹងយើងប្រកាសជាចាយលើសយើងដឹងថាយើងនឹងចាយលើសហើយអញ្ចឹងបើយើងគ្មានផែនការទុកមុនទេអាការចាយលើសហ្នឹងគឺវាធ្វើឲ្យជាហេតុនាំឲ្យយើងទៅជាទម្លាប់អាក្រក់ហើយធ្វើឲ្យយើងហ្នឹងអាចខ្ចីលុយអ្នកនេះខ្ចីលុយអ្នកនោះយកមកប្រគប់ការចំណាយនៅក្នុងខែដែលលើសរបស់យើងអញ្ចឹងអានឹងជាទម្លាប់មួយដែលអត់ល្អទេអញ្ចឹងទម្លាប់ល្អអ្នកទាំងអស់គ្នាគួរតែមានផែនការទុកមុនជៀសវាងការចំណាយលើសប្រចាំខែរបស់អ្នកទាំងអស់គ្នាទី5កុំងាយស្រួលពេកជាមួយបំណុលអ្នកទាំងអស់គ្នាកុំយល់ថាអីទេតើតែយើងមានបំណុលបានយើងខំភិកច្រើនពីពួកយើងនិយាយគិតអញ្ចឹងផ្នែកគំនិតហ្នឹងគឺមានសម្រាប់ខ្ញុំក៏ខ្ញុំយល់អញ្ចឹងដែរឧទាហរណ៍មួយឲ្យអ្នកទាំងអស់គ្នាតកតងទៅនឹងកាលហ្នឹងខ្ញុំទិញឡានក៏ខ្ញុំបង់លូនដែរព្រោះខ្ញុំយល់ថាប្រាក់ខែយើងប៉ុណ្ណឹងយើងសំយូរពីមុនខ្ញុំយល់បែបហ្នឹងមែនខ្ញុំអត់ដឹងថាហេតុអីមិនមានផ្នែកគំនិតបែបហ្នឹងអញ្ចឹងតែការពិតការយល់បែបហ្នឹងគឺជាការដែលគិតខុសទម្លាប់ខុសរបស់ខ្លួនឯងតែម្ដងអញ្ចឹងខ្ញុំប្រាប់ខ្លួនឯងថាខណៈពេលនេះប្រសិនណាបើខ្ញុំអត់មានចំណូលគ្រប់គ្រាន់ទេមានន័យថាខ្ញុំអត់មានលុយសម្រាប់សន្សំគ្រប់គ្រាន់ទេខ្ញុំនឹងអត់ចំណាយទៅលើការទៅខ្ចីគេយកមកទិញបន្ថែមទៅខ្ចីគេមិនថាលូនផ្ទះឬលូនអីហ្នឹងខ្ញុំគឺនឹងអត់ខ្ចីគេខ្ញុំនឹងអត់ខ្ចីសម្រាប់បំណុលតទៅមុខទៀតអញ្ចឹងមានន័យថាចេះពីមុនមកពីយើងហ្នឹងយល់ថាមិនអីទេខ្ចីគេទៅគ្រាន់តែបងលុះទៅយើងមានសមត្ថភាពពីច្រើនគឺយើងតែងតែនិយាយបែបហ្នឹងដូចថារក excuse ឲ្យខ្លួនឯងអញ្ចឹងហូកលេះឲ្យខ្លួនឯងអញ្ចឹងតើតែជពាក់គេបានសល់ធរត
tua tại dương miền bấm nối tới bản dương com cứ chỉ càng cất đại kho xem mẹ nhôm bị muốn màu chẳng á chẳng ở kẻ tông tới nâng ca chặt chanh để miền bờ sật tập hiệp buộcอย่างแพมในยมใจลำไรจุดมือเนี่ยต่างออกนี้ไงนี่คือmiền tậpปันนังเต้หายมจองปัทไทยปีจนหน่อยนึงจุดปูเนี่ยต่างออกนี้พองได้สำหรับขยมคือจีเนี่ยใจลำไรแต่ตรงแต่หนึ่งแพลตฟอร์มจัดใจลอยนี้ก็มันประกอบท่าหนึ่งขยมคือจัดใจลอยบานละอละได้thời trong trăm tham bụi dương ở ban hiền ca chặt chanh lôi nắng pi slide ban bể này rứ có mà ta dương ban bằng hiền bây giờ nếu nhóm thông nâng cái mắt cứ qua là ban phép tháng côn của tại chặt chanh chơi lôi đã miên của tại lôi đã miên phép khai má côn của tại trai bạn mình xong bạn đi bản soi lần chăng á chăng nè đài bộ quan miên ca chặt chanh là ó cứ bộ quan cứ miền này tha quạt xoay hộp hay quạt phi diêm mình tên quạt phi diêm xoay hộp luôn anh mình tên nhưng mà dụ sang buôn sang thèm mà đó vây đi hái ban chỉ nhôm hộp khơi pi cùng hộp để nhôm thọt phơi khóc tại tông tên ca chặt chanh lôi cả lọ một bao nhôm chứ á chăng nhôm ban trên chỉ platform chạy đồng đấy nó trong video đi roll đại ca nhôm vậy từng ó cứ sắp tại chị bọt bị sao hay nè từng ó này anh vô từ kết bị chả là mơ ban hình chăng tha ta bọt bị sao đấng vì chui ca tai nè từng ó này ban đài được tề chẳng á bọt bị sao đài lõ cứ chuyện bọt bị sao đại tranh bị khuôn ai cha chăng ca chặt chay lôi cả đôi kia tụm lọt này ca chặt chay lôi rồi bọn này từng ó này vì cua tại ca prai bị khuôn ai tụm lọt để thôi khó bị muốn hai này từng ó kia riêng ca prai tụm lọt nâng ai lọ này từng ó này ấp trong thôi chăng tiệt tế này từng ó kia cứ trong miền tụm lọt đài lõ miền hệ ranh vật thụตัวครูนได้ครูนไออ่านจับใจบ้านหาเมียนระดับเพียบในขนมคายเป็นคายหรือบ่เนี่ยต่างออกนี่จังนี่คือจีตุ่มรอบละอ้อตุ่มรอบละอ้อแต่เนี่ยต่างออกนี่กูแต่เมียนให้กูแต่มือตลอดครูนไอเว้นทาตาครูนไอนั้นบานทัวตุ่มรอบละอ้อหรือก็ตุ่มรอบมันละอ้อได้แต่ตรงตัวหนึ่งการจ่ายลอยตัวหนึ่งให้ไรแบบถูกตัวครูนบ่เนี่ยต่างออกนี่จังวิดีโอทั้งนี้ก็มีแต่ปันนึงเตะออกกุนเนี่ยต่างออกนี่มันได้สำหรับการตามบ้านในวิดีโอมือนี้ชูบเนี่ยต่างออกนี่ในวิดีโอคล้ายในสัปดาห์คราวบายบาย